ចាសួស្តីកូនកូនតពីវីដេអូមុនយើងចូលទៅអឺពិសោធន៍និមិត្ត Bill Anatomy ដដែលប៉ុន្តែយើងចូលទៅផ្នែកទី2ផ្នែក symbol ផ្នែក symbol នេះក៏វាដូចជាផ្នែកអឺអាតូមដែរតែវាខុសត្រង់ថានៅផ្នែកនេះគឺយើងអឺអាចមើលឃើញធាតុនៅទីនេះវិញហើយបន្ទុកវិញអីអញ្ចឹងវាស្តៀងគ្នានឹងអាមិញដែរអញ្ចឹងឧទាហរណ៍ឥឡូវបើអ្នកគ្រូដាក់ទៅនេះវាចេញមកនេះវាចេញបន្ទុកនៅលើនឹង hydrogen មានប្រូតុងមួយមានម៉ាស់ម៉ូលមួយមានបន្ទុកបូក1មកអ្នកគ្រូថែមអេឡិចត្រូនទៅអញ្ចឹងនេះ hydrogen ម៉ាស់ម៉ូលប្រូតុងមួយម៉ាស់ម៉ូលមួយអឺអត់មានបន្ទុកទេដាក់នេះទៅគឺចេញ hydrogen មានម៉ាស់ម៉ូល2ចាអញ្ចឹងវាចេញមកវាមើលឃើញជាងមុនវាមើលឃើញនេះយើងនិយាយពីមេរៀនទី10យើងគឺយើងនិមិត្តសញ្ញានវាយយោអាតូមអញ្ចឹងនៅផ្នែកនេះយើងលើសទៅត្រង់និមិត្តសញ្ញានវាយយោអាតូមនឹងឯងអញ្ចឹងបើអ្នកគ្រូដាក់អេឡិចត្រូនទៀតអញ្ចឹងវាកើតអឺ hydrogen មានប្រូតុងមួយមានម៉ាស់ម៉ូល2ហើយនឹងមានបន្ទុកដក1ចាបើអ្នកគ្រូថែមប្រូតុងចូលទៅវាទៅជាអ៊ីលីយ៉ូមមានប្រូតុង2ម៉ាស់ម៉ូល3ហើយបន្ទុក0អញ្ចឹងបើអ្នកគ្រូថែមទៅទៅជាអេលីយ៉ូមដែលមានម៉ាស់ម៉ូល4ចុះបើអ្នកគ្រូថែមទៀតម៉ាស់ម៉ូល5តែអត់មានទេអត់មានស្ថិរភាពទេអញ្ចឹងមានន័យថានៅក្នុងធម្មជាតិអេលីយ៉ូមដែលមានម៉ាស់ម៉ូល5ហ្នឹងគឺមិនមានទេចាអញ្ចឹងបើយើងចង់បានទៀតទៀតយើងថែមបន្តទៀតណាដាក់ប្រូតុងមួយទៀតទៅជាលីយ៉ូមដែលមានលេខរៀងទី3មានប្រូតុង3ហើយនឹងមានម៉ាស់ម៉ូល6ហើយបន្ទុកវា1បូកចាវាជាអ៊ីយ៉ុងនេះគេថែមលេខត្រង់មួយមកអញ្ចឹងអត់មានបន្ទុកទេអញ្ចឹងលីយ៉ូម3 6ចានិមិត្តសញ្ញានវាយយោអាតូមបែបហ្នឹងបើអ្នកគ្រូថែមនៅត្រង់ចូលទៅទៅជាលីយ៉ូម3 7អញ្ចឹងអ្នកគ្រូសាកថែមនៅត្រង់ទៀតវាទៅជាលីយ៉ូម3 8ប៉ុន្តែអត់មានទេកាលណាវាញ័រអញ្ចឹងមានថាវាអត់មានស្ថិរភាពទេអញ្ចឹងលីយ៉ូមរបស់យើងអាចមានលីយ៉ូម3 3 6និងលីយ៉ូម3 7ប៉ុណ្ណេះអញ្ចឹងបើអ្នកគ្រូថែមបន្តទៀតអញ្ចឹងយើងនឹងបានបែបនេះទៀតចាទៅជាធាតុថ្មីទៀតហើយនេះបេរីយ៉ូមបន្ទុកបូក6អញ្ចឹងថែមអេឡិចត្រូនមួយទៀតបាត់បន្ទុកហើយហើយម៉ាស់ម៉ូវា9អញ្ចឹងគ្រូថែមនៅត្រង់មួយទៀតម៉ាស់ម៉ូវា10ប៉ុន្តែអត់មានស្ថិរភាពទេអញ្ចឹងគ្រូដកមកវិញនេះគឺបេរីយ៉ូមអញ្ចឹងអ្នកមើលអ្នកគ្រូដាក់ថែមប្រូតុងអស់ទាំងអស់មានប្រូតុងប៉ុន្មានយើងអាចរាប់ដល់លើចាហើយយ៉ាងយើងសេរីដើម្បីឲ្យបានអាតូមអីដែលយើងចង់បានឲ្យមានស្ថិរភាពក្នុងធម្មជាតិចាប្រូតុង2 2 4 6 8 10នេះប្រូតុង10អញ្ចឹងអេឡិចត្រូនយើងមាន4អញ្ចឹងអ្នកគ្រូសាកដាក់អេឡិចត្រូន10 5 6 7 8 9 10វានៅតែញ័រអញ្ចឹងមានន័យថាអត់មានទេអត់មានអាប្រភេទតូមនៃអង10 15 0អញ្ចឹងឯងអញ្ចឹងយើងថែមដាក់នៅត្រង់16មានអត់17អត់ទៀតនៅញ័រអញ្ចឹង18 19ញ័ររហូតចារហូតដល់20នេះអងមានម៉ាស់ម៉ូ10អមានប្រូតុង10មានម៉ាស់ម៉ូ20ក្នុងធម្មជាតិមានអញ្ចឹងបើនេះគឺថែមទៅទៀតចាមាននៃអង10 21ទៀតអញ្ចឹងសាកថែមមើលមាននៃអង10 22អងមាននៃអង10 22ទៀតចុះវាដាក់តទៀតអត់មានទេចាអញ្ចឹងនៃអងអាចមានអ៊ីស្តូប3អញ្ចឹងទៅចាយើងធ្វើបែបហ្នឹងតែយើងអាចដាក់បានត្រឹមតែនៃអងដែលមានអឺលេខប្រូតុង10ទៅប៉ុណ្្នឹងឯងចាយើងជួបគ្នានៅផ្នែកទី3ផ្នែកហ្គេមយើងចាំលេងហ្គេមទាំងអស់គ្នា។